អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីម្ចាស់បតវាសនាបុផាស្វាយរៀងសុវិសាអស្ទើហោះពេលឆ្លោះអេកូឃើញទម្រង់មកកូនដោយខ្លួនជាងស្វាមីការពីម្សិលមិញនេះតារាចម្រៀងអ្នកនាងសុវិសារួមទាំងស្វាមីបានបង្ហាញអារម្មណ៍រំភើបក្រៃលែងខណៈបានឃើញទម្រង់មកកូនស្រីតាមរយៈអេកូច្បាស់ច្បាស់មានមុខមាត់គួរឲ្យស្រឡាញ់ ដោយនាងរៀបរាប់បញ្ជាក់ថាថ្ងៃនេះប៉ាម៉ាក់ជេនីបានមកមន្ទីរពេទ្យតាំងពីម៉ោង7ព្រឹកមកជួបគ្រូពេទ្យតាមការណាត់ដើម្បីតាមដានសុខភាពម្ដាយនិងកូនលទ្ធផលឃើញថាទាំងម្ដាយនិងកូនមានសុខភាពល្អណាស់ហើយថ្ងៃនេះអូនជេនីនៅក្នុងផ្ទៃរបស់ម៉ាក់ម៉ាក់មានអាយុ23.5សប្ដាហ៍5ថ្ងៃហើយអ៊ំពូមីង เจนนี่មានទំនឹងប្រាំបួនរយកៅសិបប្រាំបួនក្រាមហើយគេមានកម្លាំងណាស់ធាក់ម៉ាក់ម៉ាក់កាន់តែខ្លាំងឡើងខ្លាំងឡើងរាល់ថ្ងៃសំណេះបង្ហាញពីក្តីរំភើបនេះមិនទាន់បញ្ចប់ឡើយម្ចាស់បុនគេមិនស្រឡាញ់យើងទេរូបនេះបានបន្ថែមថាសំខាន់เจนนี่ចេះលើកទឹកចិត្តប៉ាម៉ាក់ណាស់ព្រោះអេកូម្ដងឃើញមុខដូចប៉ាដល់ពេលអេកូម្ដងទៀតឃើញមុខដូចម៉ាក់ប្រហែលអូនเจนนี่មិនចង់ឲ្យប៉ាម៉ាក់ច្រណែនគ្នាហើយ មើលទៅអញ្ចឹងចាំអត់មើលពេលអេកូខែក្រោយទៀនតើជានីនឹងបដូរទម្រង់មុខយ៉ាងម៉េចទៀនកូនមុំដូចអ្នកណាមិនសំខាន់ទេសូមឲ្យតែកូនមានសុខភាពល្អតែអីដែលសំខាន់នោះគឺគីឡូម៉ែរឡើងដូចគេសំអញ្ចឹងស្រើតៗតែម្ដងកូនម្ដាយ65គីឡូខលីងចានេះគឺជាទម្រង់មុខកូនរបស់អ្នកនាងសុវិសា ដែលគេទៅតែមានអាយុ23.5សប្តាហ៍ជាងតែប៉ុណ្ណោះយើងឃើញថាពិតជាដូចទៅនឹងអ្នកនាងស៊ូវីសាខ្លាំងមែនទែនយើងរងចាំមើលទាំងអស់គ្នាថាតើពេលដែលកើតមកនោះទម្រង់មុខកាត់ទៅប៉ាឬក៏ម៉ាក់នោះចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា